មកដល់ថ្ងៃនេះយើងអាចស្រែកប្រាប់ពិភពលោកប្រកបដោយមោទនភាពឲ្យបានលើថាកម្ពុជាមិនមែនជាជាតិសាសខ្សោយហើយមកដល់ថ្ងៃនេះខ្ញុំយល់កាន់តែច្បាស់អំពីខ្លឹមសារសិលាចារឹករបស់បុព្វបុរសខ្មែរបុរាណដែលថាបើកើតជាតិណាសូមឲ្យខ្ញុំកើតជាខ្មែរនៅក្នុងវេទិកាពិភពលោកយើងមើលទៅទៀបគេមិនសូវឲ្យតម្លៃឬស្គាល់ច្បាស់ដោយសារតែកត្តាមួយចំនួនតែទោះបីជាយ៉ាងណាក៏ដោយតាមប្រវត្តិសាស្ត្របញ្ជាក់យ៉ាងច្បាស់ថាជាតិខ្មែរទោះបីធ្លាក់ចុះទៅតាមទំហំដីខ្លះដោយកត្តាផ្សេងក៏ដោយគឺដាច់ខាតមិនអាចបាត់បង់នោះទេជាតិខ្មែរកើតឡើងពីឈាមអ្នកតស៊ូនិងពីឆន្ទៈកើតឡើងពីជំនឿនេះកម្លាំងផ្លូវក្នុងប្រាសាទសិលាទន្លេមេគង្គនិងការងារកសិកម្មពីកម្លាំងញើសឈាមរបស់ម្ដាយយើងជាកសិករនិងកូនចៅដែលរស់នៅដោយសារស្រែស្រូវនិងជាពិសេសការតស៊ូរាប់សតវត្សមកហើយយើងធ្លាប់ត្រូវបានបែកបាក់ធ្លាប់ត្រូវបានគេកាន់កាប់ធ្លាប់ត្រូវបានគេជន់ពន្លិចជាច្រើនដងនិងធ្ងន់ធ្ងរបំផុតនោះធ្លាប់ត្រូវបានគេចង់បំបត្តិពូជខ្មែរប៉ុន្តែព្រលឹងខ្មែរនៅតែរស់ជាតិខ្មែរនៅតែបន្តឆន្ទៈខ្មែរនៅតែមានមិនថានៅទីណានោះទេក៏មិនដែលបោះបង់មាតុភូមិខ្មែរគឺជាផ្ទះដ៏មានសុភមង្គលរបស់យើងសត្រូវអាចធំជាងយើងច្រើនជាងយើងមានជាងយើងមានអាវុធយុទ្ធឧបករណ៍ទំនើបទាន់សម័យជាងយើងមានសម្លេងលើឆាកអន្តរជាតិពីរោះជាងយើងប៉ុន្តែអ្វីដែលយើងមានធំជាងគេនោះគឺបេះដូងជាខ្មែរយើងម្នាក់បេះដូងត្រូវតែសាមគ្គីមិនអាចឲ្យប្រជាជាតិរលាយបានបុព្វបុរសខ្មែរយើងកសាងប្រទេសប្រកបដោយអរិយធម៌ខ្ពង់ខ្ពស់ដោយមានប្រាសាទរាប់រយពាន់ជាសាក្សីសាងដោយស្នាដៃមនុស្សសុទ្ធសាធមិនមែនបច្ចេកទេសឬបញ្ញាប្រឌិតនោះទេតែសាងដោយឆន្ទៈនិងសេចក្តីស្នេហាជាតិជាស្នូលកណ្ដាលថ្ងៃនេះវេលានេះជាតិយើងរងសម្ពាធពីសត្រូវតែបងប្អូនខ្មែរគ្រប់រូបយើងនៅលើទូកតែមួយចិត្តតែមួយនិងឆន្ទៈដោយដែលបុព្វបុរសរបស់យើងមិនតស៊ូដើម្បីសង្គ្រោះនោះទេយើងតស៊ូដើម្បីសន្តិភាពព្រោះយើងយល់ច្បាស់ពីគុណតម្លៃនៃសន្តិភាពយើងតស៊ូដើម្បីអធិបតេយ្យភាពដើម្បីកូនចៅយើងជំនាន់ក្រោយនិងជាពិសេសដើម្បីកិត្តិស័ព្ទកេរ្តិ៍ឈ្មោះថាជាជាតិខ្មែរសូមគ្រប់គ្នាជួយបន្លឺនៅសម្លេងមួយនេះឲ្យពិភពលោកបានឮកម្ពុជាមិនមែនជាជាតិខ្សោយកម្ពុជាជាជាតិប្រកបដោយមោទកភាពកម្ពុជាជាជាតិដែលដំណើរការទៅជាមួយនឹងបេះដូងតែមួយយើងមានមោទនភាពជាមួយនឹងកម្ពុជាសូមឲ្យខ្ញុំកើតជាតិណាកើតមកជាជាតិខ្មែរនេះគឺជាសំណេរទាំងស្រុងរបស់បងប្រុសម្នាក់ដែលបានបង្ហោះនៅក្នុងបណ្ដាញសង្គមខ្ញុំសរសេររឿងនេះក្រោយពេលអង្គុយមើលបងប្អូនវរៈកងទ័ពដែលបានលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីជាតិមួយដែលយើងនិយាយមើលឃើញទាំងភ្នែកប្រកបដោយមោទនភាពថាជាតិខ្មែរ